សេវាកម្មមួយដែលបរាជ័យវាអាចបណ្តាលមកពីចំណុចដូចជាទី1ការជ្រើសរើសមុខរបស់ខុសដែលជាមុខរបរมันមានសក្តានុពលតែផលិតផលឬក៏សេវាកម្មនោះมันមិនជារបស់ដែលចាំបាច់ដែលត្រូវមនុស្សប្រើប្រាស់ទី2វាអាចមកពីការជ្រើសរើស យុទ្ធសាស្ត្រទីផ្សារខុសដែលបំដាលមកពីការដែលមិនស្គាល់អតច្ចរិទ្ធរបស់អ្នកប្រើប្រាស់ឬក៏មិនស្គាល់អតច្ចរិទ្ធឥរិយាបថរបស់អតិថិជនគោលដៅរបស់យើងទី3អាចបំដាលមកពីការជ្រើសរើសយុទ្ធសាស្ត្រលក់ឬក៏ការមិនចេះយុទ្ធសាស្ត្រលក់ដែលធ្វើឲ្យយើង ធ្វើទៅខុសអំពីអ្វីដែលអតីតជនចង់បានទី4អាចបណ្ដាលមកពីការប្រើប្រាស់មនុស្សខុសដែលមនុស្សសំខាន់នៅក្នុងអាជីវកម្មគឺអ្នកគ្រប់គ្រងជួនកាលអ្នកគ្រប់គ្រងមិនស័ក្តសមឬក៏គ្មានសមត្ថភាពក្នុងការគ្រប់គ្រងទី5អាចជ្រើសរើសដៃគូខុសជួនកាលដៃគូរវសីនឹងមិនតស៊ូឬក៏มันទៅទូខុសត្រូវជាមួយយើងដែលគាត់មានកិច្ចកលយកតែរូចខ្លួនឬក៏ចិត្តតែពីរឿងចំណេញ มันស្มาะស្មាក់រួមដំណើរជាមួយយើងរហូតដល់ចប់ទី6អាចថាយើងជ្រើសទីតាំងខុសទីតាំងมันអាចស្រូបទាញអតីតជនគោលដៅឬក៏ទីតាំងនោះវាអត់នៅកន្លែងដែលអតីតជនគោលដៅរបស់យើងនៅឬក៏ទីតាំងនោះពិបាកមើលឃើញពិបាកធ្វើដំណើរចូលពិបាកចតជាដើមទី7គឺអាចមកពីការខ្វះធនធានចូលរួមដែលមានដូចជាធនធានមនុស្ស ធនធានសម្ភារៈឧបករណ៍ម៉ាស៊ីនវត្ថុធាតុដើមនិងធនធានហេរញ្ញវត្ថុជាដើមទី8អាចថាខុសកលតិសៈជួនកាលអ្វីៗត្រូវទាំងអស់ហើយប៉ុន្តែពេលវេលាទីកន្លែងកលតិសៈនឹងវាអត់ត្រឹមត្រូវទី9គឺការខិតខំប្រឹងប្រែងមិនអស់ផលិតភាពអាចថាយើងខិតខំប្រឹងប្រែងបានតិចពេកឬក៏ខិតខំប្រឹងប្រែងมันមានការយល់ដឹង ខាត់ខំប្រឹងប្រែងដោយมันមានចំណេះដឹងมันមានគុណិតយល់ត្រូវហើយឆាប់បោះបង់ឆាប់ងាករេឆាប់ដកចិត្តជាដ ாம்